โอเคសួស្តីអ្នកទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះខ្ញុំមានវីដេអូមួយដែលវីដេអូ free melody ហ្នឹងឯង melody គឺមាន melody ចំនួន10នេះអូខេកប់កប់ថ្មីលេចាស់ថ្មីខ្លះចាស់ខ្លះដែលខ្ញុំអត់ទាន់បានធ្វើផងថ្មីថ្មីហ្នឹងឯងហើយជ្រាបឱកាសនេះខ្ញុំសូមរំខានអ្នកទាំងអស់គ្នាចូលទៅចុច Subscribe Channel មួយដែល Channel ហ្នឹងមានឈ្មោះថានេះ Mr. Lina Official យើងគិតថា Why Mr. Lina មកអូខេ Search មកអោខុសហើយតើស្អីណាទៀត Lina អូខេនេះអូខេ Channel គាត់ Logo ខ្មៅក្រឹបនេះអូខេចូលមកចុច Sub ដាក់រូបកណ្ដឹង Channel គាត់មានផុសចម្រៀង Remix ហើយចម្រៀងហ្នឹងគឺគាត់ធ្វើដោយខ្លួនឯងហ្នឹងហើយហើយគាត់មាន Free Melody នេះចូលមើលមកមានច្រើនអូខេ Free Melody អញ្ចឹងមកនេះអូខេ Free Loop Free Sound អញ្ចឹងទៅមាន Free ភាពហ្នឹងហើយនិយាយទៅបែប Entertainment ហ្នឹងហើយយើងអាចនិយាយយ៉ាងក៏បានដែរហើយ Link ខ្ញុំដាក់នៅខាងក្រោម description ហ្នឹងគឺ link មួយហ្នឹង link ដូច link ចេះនេះ link មួយនេះដូច link ដល់ខ្ញុំដាក់ free download ចឹងតែខ្ញុំដាក់ link ជា link YouTube ពេលយើងពេលអ្នកទាំងអស់គ្នាចុចលើ link ហ្នឹងទៅវានឹងនាំមកកាន់ channel របស់នាំមកកាន់វីដេអូមួយនៃ channel របស់គាត់ហ្នឹងហើយយើងមើលនៅខាងក្រោម descriptionនឹងឯងមើលខាងខំ description នឹងឃើញក៏ដាក់ link free melody download ហ្នឹងអូខេហើយ download បានហើយគេទៅចូលមកដល់គេភ្លេចចុច like ចុច subscribe ម្នាក់មួយផងហ្នឹងហើយអរគុណតោះគេភ្លេចចុច like video ហ្នឹងផងតោះឥឡូវយើងចូលទៅមើលស្ដាប់ melody ទាំងអស់គ្នាពេញចិត្តមួយណាមួយណីអូខេថតស្រេងតិចអូខេ melody ថ្មីមួយនេះអូខេនេះថ្មីតាមួយ melody ទី2គឺខ្ញុំធ្វើចេញពីណាផ្លិចបាត់ណាយូរដែរហើយតែខ្ញុំអត់ទាន់បានធ្វើជាចម្រៀងស្ដាប់តា
hay nâng hay mình đi đọc nâng hay pin chất mùi ná ai comment khẳng khóng nông máu nhóm đã phiêu pha mi là đi nâng hay mình đi đọc mùi mùi pi bây buôn pram mùi pram bây buôn đọc ok cực dùm luôn hay gặp lúc chút sắp ai còn mình đã mùi pho nâng hay nè channel Mr. Lina channel official ok miền chấm riêng riêng mấy miền ở chẳng tơ nâng này xây ok hay link download chấm đạo em mau khẳng khóng nâng khẳng khóng video nâng ai cho download bán nâng này ọc cơn video mình đập bắn nâng